សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះថនរ៉ដែនជាប្រធានផ្នែករដ្ឋបាលនឹងធនធានមនុស្សរបស់ក្រុមហ៊ុនកូហ្វីក្រុមហ៊ុនកូហ្វីនឹងចូលរួមពីព័ត៌ការងារនិងផលិតភាពជាតិឆ្នាំ2020ដែលរៀបចំតាមរយៈអនឡាញនៅថ្ងៃទី14 15ខែវិច្ឆិកាចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចសម្រាប់បងប្អូនសិស្សានុសិស្សដែលកំពុងស្វែងរកការងារធ្វើអាចរៀបចំប្រវត្តិរូបសង្ខេប www.careerfair.nea.gov.kh បានដោយខ្លួនឯងផងដូច្នេះសូមកុំភ្លេចចូលរួមពិព័រណ៍ការងារនិងផលិតភាពជាតិតាមរយៈអនឡាញនៅថ្ងៃទី14 15ទាំងអស់គ្នាកុំខាន